ប្រទេសកម្ពុជាបានឆ្លងកាត់របបនយោបាយធំធំបួនគឺរបបរាជានិយមសក្តិភូមិរបបសាធារណរដ្ឋសេរីនិយមរបបកុម្មុយនីស្តផ្តាច់ការនិងរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញអ្នកនយោបាយនិងអ្នកដឹកនាំនៃរបបនយោបាយនីមួយៗបានគ្រប់គ្រងប្រទេសទៅតាមទំនោរទស្សនៈនយោបាយរបស់ខ្លួនទាំងផ្នែកនយោបាយផ្ទៃក្នុងក៏ដូចជានយោបាយការបរទេសដែរ គឺគេមិនដែលយកមតិប្រជាពលរដ្ឋធ្វើជាមូលដ្ឋានទេសេចក្តីវិភាគបានបង្ហាញថារបបរាជានិយមជារបបសក្តិភូមិដែលអំណាចប្រមូលផ្ដុំនៅលើដៃស្ដេចមួយអង្គពូកែខាងវោហារតែក៏ពូកែខាងការបិទមាត់ខ្មែរណាដែលមិនយល់ស្របនឹងនយោបាយរបស់ព្រះអង្គដោយចាប់យកមកបាញ់ប្រហារជីវិតរួចដាក់បញ្ចាំងតាមរោងភាពយន្តជាសាធារណៈ ជាការគម្រាមដល់មហាជនផងតាំងពីឆ្នាំ1945រហូតមកដល់ឆ្នាំ1947របបនេះបានរបូតចេញពីការគ្រប់គ្រងរបស់អាណានិគមនិយមបារាំងក្នុងឆ្នាំ1954ដោយទទួលឯករាជ្យបានបរិបូរប៉ុន្តែក៏របូតអព្យាក្រឹតភាពរបស់ខ្លួនធ្លាក់ចូលទៅក្នុងភ្នក់ភ្លើងសង្គ្រាមឥណ្ឌូចិនលើកទី2ដោយសារមោទនភាព នឹងភាពអត្តនុម័តរបស់បុគ្គលអ្នកដឹកនាំដែលព្រមទទួលឥទ្ធិពលនៃការទាក់ទាញរបស់ពួកកុម្មុយនីស្តចិននិងយួនក្នុងការពង្វក់ឲ្យចិញ្ចឹមគំនិតថាពួកគេជាអ្នកឈ្នះសង្គ្រាមជាមិនរួចនោះតាមពិតពួកនេះជាអ្នកបញ្ឆេះសង្គ្រាមហើយឈ្នះសង្គ្រាមចិត្តសាស្ត្រនៅឯក្រុងវ៉ាស៊ីនតោនសហរដ្ឋអាមេរិកឯណោះទៅវិញទេរបបរាជានិយមសក្តិភូមិនេះត្រឡប់មករួមរស់ជាមួយរបប ក្នុងបច្ចុប្បន្ននេះបន្ទាប់ពីបានសហការយ៉ាងស្និទ្ធជាមួយយឹកកុងនិងយួនខាងជើងសម្លាប់ប្រជាជនខ្មែរស្លាប់គោជើងគ្នាក្នុងរបបសាធារណរដ្ឋរបស់លោកសេនាប្រមុខលន់នល់របបរាជានិយមនេះមិនបានបន្សល់ទុកឲ្យខ្មែរនៅគេដំណែលគួរឲ្យចារទុកជាអមតៈក្នុងប្រវត្តិសាស្ត្រទេក្រៅពីការទាមទារឯករាជ្យពីបារាំង ប៉ុន្តែក៏បានបន្សល់ទុកនៅការបាត់បង់ដែនដីខ្មែរនៅកម្ពុជាក្រោមបាត់បង់កោះមួយចំនួននិងកោះត្រល់ជាដើមនិងអាចបាត់បង់ដីកម្ពុជាកណ្ដាលនៅលើកណ្ដាប់ដីយួនក្នុងពេលអនាគតខាងមុខនេះទៀតដូច្នេះការរស់រានមានជីវិតរបស់របបនេះនឹងបន្តសោកនាដកម្មរបស់ខ្មែរគ្មានថ្ងៃបញ្ចប់ឡើយរបបសាធារណរដ្ឋលន់នល់ជារបបសេរីនិយម ដែលប្រាថ្នាសាងខ្លួនឲ្យទៅជារបបប្រជាធិបតេយ្យនោះមិនអាចមានលទ្ធភាពធ្វើដូច្នេះទៅរួចទេព្រោះជារបបដែលស្ថិតនៅក្នុងសង្គ្រាមដែលតម្រូវឲ្យមានការអនុវត្តនយោបាយសឹកសង្គ្រាមជាប់រហូតហើយអ្នកដឹកនាំក៏ពុំមានលទ្ធភាពគិតគូររកយុទ្ធសាស្ត្រអ្វីក្រៅពីយុទ្ធសាស្ត្រប្រយុទ្ធយកឈ្នះសត្រូវជាកងនោះឡើយពលរដ្ឋរបបសាធារណរដ្ឋលន់នល់គឺជារបបយោធានិយមសុទ្ធសាធ សូមរំលឹកថាពេលនោះសត្រូវរបស់ខ្មែរគឺយួនដូច្នេះការកេណ្ឌប្រជាពលរដ្ឋធ្វើសង្គ្រាមទប់ទល់នឹងសត្រូវជាករណីកិច្ចចាំបាច់របស់រដ្ឋាភិបាលសាធារណរដ្ឋក៏ដូចជាករណីកិច្ចរបស់ប្រជាពលរដ្ឋផងដែរក្នុងការតស៊ូរំដោះប្រទេសជាតិយ៉ាងវិរៈភាពបំផុតនោះរបបសាធារណរដ្ឋនេះដូចគ្នានឹងរបបរាជានិយមសក្តិភូមិដែរត្រូវរលត់រលាយទៅយ៉ាងរហ័ស ដោយសារកត្តាចម្បងតែមួយគឺអំពើពុករលួយនេះឯងប៉ុន្តែរបបកុម្មុយនីស្តរបស់បនប៉ុលពតមិនរលត់រលាយដោយសារអំពើពុករលួយទេគឺដោយសារការដែលយួនខ្ចីដៃខ្មែរយាមមិញដែលវាបំពាក់មនោគមវិជ្ជាយួនឲ្យសម្លាប់ខ្មែរគ្នាឯងគ្រប់រូបភាពរហូតមកដល់សប្តាហ៍នេះឯងសប្តាហ៍នេះមានតែខ្មែរដែលដាក់ខ្លួនធ្វើជាខ្ញុំបំរើយួនក្នុងលក្ខណៈជាយ៉ងវា នឹងពួកខ្មែរដែលស៊ីអប់វៃអែបនិងរបបអាយ៉ងយួនប៉ុណ្ណោះដែលមើលមិនឃើញគ្រោះថ្នាក់ធ្ងន់ធ្ងររបស់ប្រទេសជាតិខ្លួនថាកំពុងតែក្លាយទៅជាខេត្តមួយរបស់យួននោះយើងមិននិយាយពីពួកមនុស្សដែលគិតថាយួនមិនមានបំណងសម្លាប់ខ្មែរបំបត្តិពុជសាសន៍ទេក្នុងសតវត្សទី21នេះគឺវាគ្រាន់តែយកខ្មែរបញ្ចូលទៅក្នុងសហព័ន្ធអន្តរជាតិក្រោមខ្សែញាក់របស់វាតែប៉ុណ្ណោះ អ្វីៗស្ថិតនៅក្រោមបញ្ជាការរបស់យួនសឹងតែទាំងអស់ទៅហើយសូម្បីតែអ្នកដែលត្រូវឡើងធ្វើជាស្ដេចខ្មែរក៏ត្រូវមានការឯកភាពនិងទទួលបានការគ្រប់គ្រងដោយផ្ទាល់ពីប្រទេសយួនដែរប្រជាពលរដ្ឋខ្មែរមិនបានដឹងច្បាស់ទេ
ហើយនឹងពួកអ្នកនយោបាយដែលខ្លួនស្រឡាញ់នឹងគោរពហើយនឹងពួកអ្នកនយោបាយដែលខ្លួនកំពុងតែគ្រប់គ្រងនោះពួកគេមកពីណាឬក៏ពួកគេចង់ធ្វើអ្វីច្បាស់លាស់ទេក្រៅតែពីមើលឃើញវត្តមានយួនក៏គ្រឹកក៏ក្រែងពេញស្រុកហើយសំដែងសេចក្តីក្តៅក្រហាយមិនពេញចិត្តពួកអ្នកដឹកនាំដែលខ្មែរនាំគ្នាគោរពឲ្យតម្លៃគឺសុទ្ធសឹងតែជាក្រុមមនុស្សបោកប្រាស់មានគោលចំហនយោបាយច្បាស់លាស់ការពារត្រកូលគ្រួសារខ្លួន ហើយវិជាជីវៈនយោបាយរបស់ពួកគេគឺបំរើគ្រួសារបំរើបកនិងបំរើចៅហ្វាយយួនគ្មានមនសិការនិងឧត្តមគតិជាតិជាអ្នកជាតិនិយមស្នេហាជាតិពិតប្រកបទេដូច្នេះហើយបានជាយើងឃើញទង្វើទាំងប៉ុន្មានដូចជាការកាប់បំផ្លាញព្រៃឈើបំផ្លាញធនធានធម្មជាតិរលុះសឹងអស់បំផ្លាញសម្បត្តិសាធារណៈធ្វើសម្បត្តិដីយូរអង្វែងឲ្យបរទេសការកេងប្រវ័ញ្ចយកដីគេប្រជាពលរដ្ឋ ការអនុវត្តអំពើពុករលួយជាប្រព័ន្ធពីសពេញផ្ទៃប្រទេសការបញ្ចូលនិកុមជនយួនមកឲ្យរស់នៅយ៉ាងខ្លាំងខ្សាន្តក្នុងទឹកដីរបស់ខ្មែរយ៉ាងកក្រិចកក្រែងរាល់ថ្ងៃការបន្លំសន្លឹកឆ្នោតលក្ខណៈសុទ្ធតែជាទង្វើដែលគណៈបកប្រឆាំងនិងខ្មែរទាំងក្នុងទាំងក្រៅស្រុកមើលឃើញច្បាស់ហើយក៏ទោះជាប្រចាំ ព្រមទាំងទៀមទីឲ្យមានការផ្លាស់ប្ដូរអ្នកដឹកនាំចេញផងតាមរយៈការបោះឆ្នោតឬធ្វើការធ្វើពហិការមិនទៅបោះឆ្នោតការដាក់គំនាបឲ្យគណៈបកប្រជាជនកម្ពុជាដែលឋានអំណាចពីសហគមន៍អន្តរជាតិជាពិសេសពីសហរដ្ឋអាមេរិកនិងប្រទេសបារាំងអំពីរឿងផ្លាស់ប្ដូរសមាសភាពនិងបែបបទច្បាប់កូជបមិនបានធ្វើឲ្យរដ្ឋអំណាចអាយ៉ងយល់ព្រមផងទេ ឯសំណុំពអោយដោះលែងលោកមុំសណ្ណនដូនិងអនុញ្ញាតឲ្យសំរងស៊ីចូលបោះឆ្នោតនោះក៏ពួកអាយ៉ងបានបដិសេធរួចហើយដែរប៉ុន្តែគណៈបកប្រឆាំងនៅតែក្រាញលនីលរៀបចំខ្លួនចូលទៅបោះឆ្នោតដដែលដោយបង្ហាញថាពេលនេះជាពេលចុងក្រោយដែលត្រូវសង្គ្រោះជាតិផងជាមជ្ឈបាយតែមួយគត់ដើម្បីសង្គ្រោះជាតិឲ្យទាន់ពេលវេលាផង ជាការបង្ក្រប់អាសនៈមួយភាគ3របស់ខ្លួនក្នុងរដ្ឋសភាផងទោះបីជាការបោះឆ្នោតនោះចាញ់ពួកអាយ៉ងក៏ដោយដើម្បីទប់ស្កាត់កុំឲ្យពួកអាយ៉ងជិះសេះលែងដៃទៅអនាគតបានផងតែហើយក៏បែបនេះជាតែហើយក៏ទទួលសារភាពថាខ្លួនដឹងថាខ្លួនចាញ់គេហើយតែគ្មានជំរើសណាផ្សេងក្រៅតែពីតបុលចូលទៅសំណាញ់ច្បាប់ដាច់ការរបស់ពួកអាយ៉ងឡើយ ហេតុតែចង់ឲ្យមានការផ្លាស់ប្ដូរសម្បីតែទង្វើគ្មានតកភាពចំពោះចំនួនរបស់ខ្លួនឬចំពោះការរំដោះមាតុភូមិពីកណ្ដាប់អំណាចផ្ដាច់ការនិងកណ្ដាប់ដៃចោលយួនឆ្លៀនពៀនក៏អាចធ្វើទៅកើតដែរម្យ៉ាងទៀតយើងដឹងទាំងអស់គ្នាហើយថាពួកអ្នកនយោបាយនិងពួកអ្នកដឹកនាំនយោបាយខ្មែរនេះបច្ចុប្បន្ននេះគឺសុទ្ធសឹងតែជាក្រុមអក្រិតជនដែលមានទោសសម្លាប់មនុស្សជាតិមានបាត់ដៃប្រឡាក់ឈាម ឬក៏យ៉ាងហោចណាស់ក៏មានឪពុកម្ដាយឬក៏បងប្អូនជាមនុស្សក្បត់ជាតិឬក៏ធ្លាប់បម្រើនយោបាយឲ្យពួកយួនដែរដូច្នេះការចែកមិនដាច់គ្នារវាងអ្នកក្បត់ជាតិនិងអ្នកស្នេហាជាតិជាផលវិបាកមួយដែលប្រជាពលរដ្ឋខ្មែរពិបាកនឹងធ្វើការជួយយល់ដឹងអំពីអ្នកនយោបាយនិងអ្នកដឹកនាំនយោបាយបានច្បាស់លាស់ណាស់ព្រោះថាទង្វើនេះជាទង្វើលាក់មុខនិងជាសកម្មភាពប្រជាពិធុតបែបថ្មី ដែលអ្នកនយោបាយនិងអ្នកដឹកនាំនយោបាយធ្វើបាបប្រជាពលរដ្ឋខ្មែរកុហកខ្មែរនិងនាំខ្មែរទៅឲ្យស្លាប់ដើម្បីសម្រេចផលប្រយោជន៍បុគ្គលនិងដើម្បីប្រយោជន៍ក្រុមគ្រួសារនិងបពុរបស់គេតែម្យ៉ាងប៉ុណ្ណោះហើយបើយើងសិក្សាពីប្រវត្តិសាស្ត្រនោះយើងនឹងឃើញថាពីមួយជំនាន់ទៅមួយជំនាន់ប្រជាពលរដ្ឋខ្មែរអ្នកស្លូតត្រង់មានច្រើនណាស់ហើយជាអ្នកស្រឡាញ់ជាតិ ជានិច្ចនិយមពិតប្រាកដបានធ្វើពលកម្មដល់ជីវិតយ៉ាងច្រើនដើម្បីជាបុព្វហេតុជាតិបុព្វហេតុមាតុភូមិនិងដើម្បីប្រយោជន៍ប្រជាពលរដ្ឋតែផ្ទុយទៅវិញអ្នកនយោបាយឱកាសនិយមខ្លះមិនដែលខ្វល់ខ្វាយអំពីតម្លៃពលកម្មរបស់ប្រជាពលរដ្ឋខ្មែរឡើយបរិវត្តន៍ក៏ជួបរំលឹកបងប្អូនម្ដងហើយម្ដងទៀតថាបញ្ហាខ្មែរយើងនេះបច្ចុប្បន្ននេះ គឺជាបឋមជាបញ្ហារវាងខ្មែរយើងនិងយួនឆ្លៀនពៀនដែលវាកំពុងនៅធ្វើភ្លៀងធ្វើខ្យល់នៅក្នុងស្រុកយើងតាមរយៈពួកអាយ៉ងផ្ដាច់ការបនហ៊ុនសែននិងបរិវារ
ចំណែកជនទួលធំរបស់ពួកអាយ៉ងគឺយួនឆ្លៀនពៀនចំណែកជនទួលក្នុងរបស់ពួកអាយ៉ងគឺពួកអមយាធំវានិងប្រជាពលរដ្ឋដែលជាលីហើមួយចំនួនតិចតួចដូច្នេះខ្មែរត្រូវតែនាំគ្នាកាត់ផ្ដាច់ជនទួលទាំងអស់នេះឲ្យបានក្នុងទង្វើនេះនៅក្នុងសម័យនេះខ្មែរគ្មានត្រូវការពួកអ្នកនយោបាយឱកាសនិយមនិងមេដឹកនាំនយោបាយឱកាសនិយមទាំងអស់ដោយខាងលើនេះទៀតទេ ពលគឺខ្មែរត្រូវការតែអ្នកដឹកនាំនយោបាយបំរើប្រយោជន៍ខ្មែរដែលមានទស្សនៈនយោបាយត្រឹមត្រូវនិងច្បាស់លាស់មានទេពកោសលនិងមានសមត្ថភាពហើយដែលមិនជាប់ជំពាក់ជាមួយនឹងអំពើក្បត់ជាតិលក់ទឹកដីបំរើបរទេសមិនមានឈ្មោះអាសោចជាឃាតករសម្លាប់ជាតិសាសន៍ឯងនិងក៏មិនមែនជាកូនចៅរបស់ពួកអ្នកធំចំនួនមុន ឬពួកអ្នកមានអំណាចចំនួននេះដែរបច្ចុប្បន្ននេះពួកក្រុមអាយ៉ងកំពុងតែរៀបចំផ្ទៃអំណាចបន្តពូជក្នុងលេសថាជាការយកទំពាំងមកស្នងឫស្សីក្នុងគណៈដែលឫស្សីសម័យនេះសុទ្ធតែជាឫស្សីរលួយពុកស្អុយក៏គ្រប់ប៉ុន្តែឈានមុខធ្វើការផ្លាស់ប្ដូរយ៉ាងស្របច្បាប់តាមរយៈការបោះឆ្នោតថ្ងៃទី 28ខែកក្កដាពី2023ខាងមុខគណៈបកប្រឆាំងគួរមើលឲ្យធ្លុះនៅរបត់នយោបាយរបស់ពួកអាយ៉ងទាំងនេះហើយធ្វើសេចក្តីសម្រេចចិត្តជាប្រវត្តិសាស្ត្រធ្វើពហិការឈប់យល់សុបិនឃើញឈ្នះឆ្នោតលើអ្វីដែលពួកអាយ៉ងរៀបចំដើម្បីឈ្នះរួចទៅហើយនោះសង្គមខ្មែរត្រូវការលើកដំកើងវប្បធម៌ទទួលនៅការពិតនិងវប្បធម៌ទទួលយកការផ្លាស់ប្ដូរ ដែលជាការផ្លាស់ប្ដូររួមបូកផ្សំគ្នាផ្លាស់ប្ដូររបបនយោបាយផងផ្លាស់ប្ដូរអ្នកដឹកនាំផងនិងផ្លាស់ប្ដូរសង្គមនយោបាយផងដែរគំនិតនិងទស្សនវិជ្ជារបស់អ្នកដឹកនាំតោងខ្លាយជាអសត់ដែលអាចវាកាត់និងព្យាបាលជំងឺមហារីកនៃវិបត្តិនយោបាយរបស់ខ្មែរប្រសិនបើខ្មែរគ្រប់គ្នាព្រមដូរឲ្យអសារផ្លាស់ប្ដូរឲ្យបានញឹកញាប់ នោះសង្គមនយោបាយកម្ពុជានឹងពិតជានឹងមានការរីកចម្រើនឡើងជាមិនខានទេពេលនេះគឺជាកាលៈទេសៈដ៏សមរម្យសម្រាប់ប្រជាពលរដ្ឋខ្មែរនិងយុវជនខ្មែរដែលមានបំណងចង់ឲ្យមានការផ្លាស់ប្ដូររបបនយោបាយនិងការផ្លាស់ប្ដូរមេដឹកនាំនយោបាយដោយអហិង្សានៅកម្ពុជាហើយកម្ពុជាមានកិច្ចព្រមព្រៀងក្រុងប៉ារីសថ្ងៃទី 23 តុលា 1993ដែលបានទទួលស្គាល់ជាលក្ខណៈអន្តរជាតិដោយប្រទេសហត្ថលេខីចំនួន 20 ប្រជាពលរដ្ឋខ្មែរនិងយុវជនខ្មែរត្រូវតែប្រើអំណាចរបស់ខ្លួនជាពលរដ្ឋខ្មែរជាម្ចាស់ប្រទេសធ្វើការប្តឹងដោយផ្ទាល់ទៅកាន់សហប្រធានសន្និសីទក្រុងប៉ារីអង្គការសហប្រជាជាតិនិងបណ្ដាប្រទេសហត្ថលេខីទាំងអស់ឲ្យគេជួយសើរើឡើងវិញនៅអ្វីដែលជាផលប្រយោជន៍របស់ប្រជាពលរដ្ឋខ្មែរ នឹងឯករាជ្យភាពរបស់ខ្មែរដែលត្រូវបានធានាយ៉ាងម៉ត់ចត់ដោយកិច្ចព្រមព្រៀងនេះប្រជាពលរដ្ឋខ្មែរនិងយុវជនខ្មែរមិនត្រូវដេកចាំឬរងចាំអ្នកនយោបាយឱកាសនិយមណាម្នាក់ទេដែលសន្យាថាគេនឹងប្តឹងជំនួសខ្លួននោះពាក្យសន្យាទាំងឡាយរបស់ពួកមេដឹកនាំនយោបាយឱកាសនិយមនឹងប្រែក្លាយទៅជាគ្មានន័យគ្មានផលប្រយោជន៍អ្វីទាំងអស់នៅពេលណាដែលពួកគេត្រូវគ្នា តាមរយៈការចរចាគ្នាហើយព្រមព្រៀងចែករំលែកផលប្រយោជន៍ចែកអំណាចនយោបាយគ្នាជាមួយគ្នាតែប៉ុណ្ណោះអ្នកនយោបាយឱកាសនិយមមិនមានលំនឹងជំហរនយោបាយពិតប្រាកដទេគេគ្មានឆន្ទៈនយោបាយមោះមុតនិងគ្មានសមានចិត្តស្មោះត្រង់ចំពោះជាតិពិតដោយដែលគេប្រកាសតាមបបូរមាត់នោះឡើយប៉ុន្តែគេតែងតែចាត់ទុកកិច្ចនយោបាយជាតិថាជាកិច្ចនយោបាយទៅវិញហើយកិច្ចការបុគ្គល នឹងកិច្ចការក្រមគ្រួសារតែងតែបូកបល់គ្នាជាមួយកិច្ចការជាតិដរាបដូច្នេះហើយបានជាបដិវត្តការឈូកចាត់ទុកថាបដិវត្តលើកនេះជាបដិវត្តរបស់ខ្មែរគ្រប់និន្នាការនយោបាយព្រោះជាការធ្វើបដិវត្តដោយអហិង្សារំដោះមាតុប្រទេសចេញពីអាណានិគមនិយមយួននិងរំលំរបបផ្ដាច់ការហ៊ុនសែនពីអំណាចដែលខ្មែរពេញវ័យម្នាក់ៗ មានតួនាទីនិងបេសកកម្មរៀងខ្លួនរួមចំណែកក្នុងការអនុវត្តយុទ្ធសាស្ត្ររបស់បដិវត្តន៍ឲ្យបានប្រដំប្រសងនិងប្រសិទ្ធភាពសូមរំលឹកម្ដងទៀតថាថ្វីត្បិតតែយើងជាស្ថាបនិកនៃចលនានេះក្តី
ក៏យើងមិនដែលទុកចលនានេះជាកម្មសិទ្ធិផ្ដាច់មុខរបស់លោកនេះឬរបស់លោកនោះឡើយព្រោះមិនមែនជាចលនារបស់បុគ្គលហើយរមែងនៅរួមចាំនៅការចូលរួមរបស់បងប្អូនជួនរួមជាតិជានិច្ចយើងសូមឲ្យតែខ្មែរទាំងអស់ទាំងក្នុងទាំងក្រៅស្រុកយល់ឲ្យច្បាស់អំពីការចាំបាច់រំដោះស្រុកពីយួនក្នុងពេលនេះហើយស្កាត់រកជួបគ្នាគ្រប់ទិសទី ប្រមូលគ្នាជាមហាចលនាជាតិជាដុំកំភួនធ្វើអ្វីមួយរួមគ្នាទាមទារការលើកយកកិច្ចព្រមព្រៀងថ្ងៃទី23មួយ1991កាលសពមួយមកសើររដោះស្រាយឡើងវិញសារជាថ្មីជាបន្ទាន់ដើម្បីឲ្យអន្តរជាតិទទួលស្គាល់ទង្វើរួមនិងអង្គការលើកនៃអ្នកចូលរួមជាមុនបានសិននេះជាដំណាក់កាលទី1លុះសម្រេចហើយ ទើបអាចជាទំនុកទុកចិត្តរបស់បងប្អូននៅក្នុងស្រុកបានទើបយើងឈានទៅដំណាក់មួយទៀតគឺសហការជាមួយនឹងបងប្អូនក្នុងស្រុកឲ្យមានប្រសិទ្ធភាពចលនាបដិវត្តនជាតិត្រូវតែមានរចនាសម្ព័ន្ធត្រឹមត្រូវច្បាស់លាស់មានយុទ្ធសាស្ត្រច្បាស់លាស់មានមនុស្សអនុវត្តយុទ្ធសាស្ត្រគ្រប់គ្រាន់មានអង្គការអន្តរការទទួលខុសត្រូវគ្រប់វិស័យចម្បងនានាច្បាស់លាស់ ដែលមានការទទួលស្គាល់ពីអន្តរជាតិពិតប្រាកដប្រជាទោះបីត្រូវចំណាយពេលយូរបន្តិចក៏ដោយក៏យើងត្រូវតែខំព្យាយាមធ្វើឲ្យបានគឺយើងមិនសង្កត់តែនៅបរទេសអង្គុយតែនៅមុខកុំព្យូទ័រស្រែកជំទាវតាមវិទ្យុដោយអស់លោកហើយមិនហ៊ានអត់ក្បាលចូលស្រុករៀបចំរំដោះដោយមានមតិខ្លះចោទទាំងមិនបានសិក្សាឲ្យដិតដល់អំពីចរន្តសេចក្តីប្តេជ្ញាចិត្តរបស់ខ្មែរនោះឡើយ ខ្ញុំប្រកាសណាសូមអរព្រគុណដល់ព្រះអង្គទាំងអស់និងអរគុណដល់លោកអ្នកស្ដាប់ដែលបានយកចិត្តទុកដាក់ស្ដាប់វិទ្យុបដិវត្តន៍កាលជុខ្ញុំប្រកាសណាសូមថ្វាយបង្គំលា